ាបសួរអស់លោកលោកស្រីយើងបានឃើញរួចមកហើយក្នុងវីដេអូមុនអំពីរបៀបធ្វើ geo processing ដោយប្រើឧបករណ៍មួយចំនួនបើក្នុងវីដេអូវគ្គនេះយើងនឹងធ្វើការអនុវត្តផ្ទាល់ដោយប្រើទិន្នន័យជាក់ស្ដែងនៅក្នុងកម្មវិធី QGIS បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរសូមអស់លោកលោកស្រីបើកកម្មវិធី QGIS ហើយយើងនឹងធ្វើលំហាត់អនុវត្តទាំងអស់គ្នាបាទនៅក្នុងការអនុវត្តនេះខ្ញុំបានបង្កើតទិន្នន័យ2បាទដើម្បីងាយស្រួលយកមកបង្ហាញអស់លោកលោកស្រីអស់លោកលោកស្រីអាចបង្កើតទិន្នន័យដែលខ្លួនឯងយកមកប្រើក៏បានឬក៏ប្រើទិន្នន័យដែលមានស្រាប់ក៏បានមិនមានជាបញ្ហាអ្វីទេបាទទិន្នន័យទី1ដែលខ្ញុំបង្កើតឡើងដើម្បីបង្ហាញនេះគឺខ្ញុំដាក់ឈ្មោះថា province ក្នុងនេះខ្ញុំបាន copy យកខេត្តមួយចំនួននៅពាក្យភាគខាងកើតនៃប្រទេសកម្ពុជាយើងដែលមានកំពង់ធំកំពង់ឆ្នាំងដល់កំពង់ចាមត្បូងឃ្មុំខេត្តក្រចេះខេត្តព្រះវិហារនិងខេត្តស្ទឹងត្រែងខ្ញុំលើកយកប្រមាណខេត្តនេះមកបង្ហាញមិនខ្ញុំមិនយកខេត្តទាំងអស់មកទេពីព្រោះវាច្រើនពេកហើយយើងគាត់តែមានទឹះដៅធ្វើលំហាត់បង្ហាញទេបាទហើយខ្ញុំបានបង្កើតទិន្នន័យមួយថ្មីទៀតមកខ្ញុំដាក់ឈ្មោះថា layer ជាទិន្នន័យយ៉ាងសាមញ្ញរបៀបនេះបាទទិន្នន័យរបៀបនេះដែលមាន2ពហុកោណគឺពហុកោណមួយនេះបាទសំទោសគឺពហុកោណមួយនេះនិងពហុកោណមួយនេះបាទ2នេះខ្ញុំបង្កើត2នេះឡើងដើម្បីងាយស្រួលនឹងបង្ហាញអស់លោកលោកស្រីថាតើការធ្វើ geo processing នឹង geo processing នេះនឹងផ្ដល់លទ្ធផលយ៉ាងម៉េចបាទទីដំបូងយើងធ្វើឃ្លីបទាំងអស់គ្នាឬក៏ចំណោះបាទអស់លោកលោកស្រីបញ្ចូលព័ត៌មាននេះចូលមករួចហើយអស់លោកលោកស្រីចូលទៅមិននួយ vector បាទ vector ឬហើយស្វែងរក geo processing tool នៅក្នុងនេះលោកលោកស្រីឃើញមានឧបករណ៍ជាច្រើនបាទយើងចាប់ផ្ដើមពី clip យើងសូមចុចលើ clip ពេលនោះលោកលោកស្រីនឹងឃើញផ្ទាំងឧបករណ៍នេះបើកចេញមកបាទយើងជ្រើសរើសយក input layer ហើយនឹង clip layer ដើម្បីយកមកប្រើក្នុងការងារអនុវត្តនេះខ្ញុំចង់ clip ហេតុទាំងប៉ុន្មានអំបញ្ញមិញនេះដោយប្រើរង្វង់បាទរង្វង់ពហុកោណនេះអញ្ចឹងខ្ញុំជ្រើសរើស input layer គឺ province រួចហើយ clip layer គឺ layer តែម្ដងបាទចំណែកការជ្រើសរើសលទ្ធផលបាទអស់លោកលោកស្រីអាចជ្រើសរើសរក្សាវាទុកជាឯកសារជាក់ស្ដែងឧទាហរណ៍ជា save file ឬជាអ្វីក៏បានដែរប៉ុន្តែខ្ញុំក្នុងឧទាហរណ៍នេះខ្ញុំជ្រើសរើសធ្វើត្រឹមតែ temporary layer ទេបាទអញ្ចឹងខ្ញុំមិនបាច់ដាក់ឈ្មោះអីក្នុងនេះទេទុកឲ្យវាចេញឲ្យមិនចេញអញ្ចឹងចោះបាទអីអស់លោកលោកស្រីឃ្លិចលើ run in background ពេលនោះវានឹងចាប់ផ្ដើមគណនាឲ្យបាទ
អីលទ្ធផលនឹងបង្ហាញចេញនៅទីនេះបង្កើតបានយើងបង្កើតបាន layer ថ្មីមួយដែល QGIS ដាក់ឈ្មោះឲ្យថា clipped ថា clipped អឡូរស្រីចុចបិទមកហើយយើងពិនិត្យមើលទាំងអស់គ្នាខ្ញុំបិទ layer នេះចោលដើម្បីបង្ហាញពីលទ្ធផលបើយើងឃើញថា clip បានបង្កើតទិន្នន័យថ្មីនេះបាទទិន្នន័យថ្មីនេះដែលចោះយកចេញពីទិន្នន័យ province បាទទិន្នន័យ province ដោយប្រើ layer រង្វង់នេះបាទអញ្ចឹងបើសិនជាខ្ញុំបិទបើកបង្ហាញរបៀបនេះអលោកលោកស្រីឃើញពីការប្រែប្រួលហើយបាទអញ្ចឹងជាលទ្ធផលគឺមានតែអ្វីដែលនៅក្នុងរង្វង់នេះទេដែលត្រូវបានចោះយកមកបាទហើយខ្ញុំបង្ហាញម្ដងទៀតអំពីវិធីធ្វើ clip នេះបាទអលោកលោកស្រីត្រូវចុចលើ vector processing tools ហើយចុចលើ clip ហើយបំពេញអ្វីដែលមានក្នុងនេះ province បាទ layers layer clip layer នេះរួចហើយ run បាទតែប៉ុណ្្នឹងទេមិនមានអ្វីច្រើនទេបាទជាបន្តមកទៀតយើងអាចសាកល្បងធ្វើ geo processing មួយទៀតបាទយើងចាប់ដើមធ្វើមួយទៀតគឺបាទ difference ជំហានដូចគ្នានឹងអ្វីដែលយើងបានធ្វើពីមុនមិនមានអ្វីពិបាកទេអស់លោកលោកស្រីជ្រើសរើសយក input layer ដែលចង់ធ្វើ difference ខ្ញុំជ្រើសរើសយក province រួចហើយ layer ហើយ run បាទអញ្ចឹងយើងទទួលបានទិន្នន័យថ្មីមួយឈ្មោះ difference ហើយយើងសង្កេតឃើញថាតើវាខុសគ្នាពីទិន្នន័យចាស់របស់យើងយ៉ាងម៉េចបើយើងឃើញថាប្រហោងមូលមួយនេះត្រូវបានដកបាត់ហើយត្រូវបានដកចេញបាត់ហើយបាទអញ្ចឹងនៅសល់តែអ្វីនៅសងខាងនេះទេចុះលោកលោកស្រីអាចប្រើ difference នេះដើម្បីដកអ្វីមួយចេញឬក៏ចោះប្រហោងរបៀបនេះបាទងាយស្រួលមិនពិបាកទេខ្ញុំចង់ឲ្យលោកលោកស្រីចាប់អារម្មណ៍លើបន្ទាត់មួយនេះហើយនឹងចំណុចនេះអានេះកើតឡើងបានដោយសារទិន្នន័យដើមរបស់យើងទិន្នន័យជា province នេះមានបញ្ហាបន្តិចបន្តួចអញ្ចឹងធ្វើឲ្យនៅសល់ pointer នៅទីនេះហើយនៅសល់ vertex ក្បែរ pointer នៅទីនេះអញ្ចឹងវាធ្វើឲ្យមានបញ្ហានេះហើយនឹងបញ្ហានេះបាទប្រសិនបើទិន្នន័យរបស់យើងមិនមានបញ្ហាអានឹងมันមាននៅពេលដែលធ្វើ difference នឹងมันមានអានេះទេអញ្ចឹងអស់លោកលោកស្រីឃើញរួចហើយពី tools ពី geo processing tools រួចហើយលទ្ធផលគឺរបៀបអញ្ចឹងឯងអត់មានអ្វីស្មុគស្មាញអត់មានអ្វីដែលថាពិបាកគិតមិនយល់នោះទេបាទយើងធ្វើមួយទៀតឥឡូវនេះយើងធ្វើមួយដែលប្រហាក់ប្រហែលនឹង difference ដែរហើយខ្ញុំនឹងបង្ហាញជូនថាតើភាពខុសគ្នាយ៉ាងម៉េចបាទអស់លោកលោកស្រីសាអនុវត្តsymmetrical difference ក្នុង symmetrical difference យើងជ្រើសរើសយក province ដដែលរួចហើយ layer នេះដដែលបាទហើយ run close ហើយយើងប្រៀបធៀបគ្នាពីនេះបាទអលលុស្រីឃើញថាវាប្រហាក់ប្រហែលគ្នាមែនទែនតាមពិតវាដូចតែគ្នាទេបាទអ្វីដែលមាននៅសល់លើនេះគឺ
ជាបញ្ហារបស់ទិន្នន័យយើងទេនៅកន្លែងព្រំប្រទល់ខេត្តនេះតាមខ្ញុំសន្និដ្ឋានប្រហែលជាពហុកោនរបស់យើងនឹងមានបញ្ហានៅតាមបណ្ដោយព្រំប្រទល់អាចបិទមិនជិតតិចតួចឬក៏អាចមាន vortex ដែលមិនស៊ីសង្វាក់គ្នានៅម្ដុំនេះបាទពីនេះយើងឃើញពីមុនហើយគឺយើងឃើញថាពីនេះមិនខុសគ្នាទេ symmetrical difference អានឹង difference នេះមិនខុសគ្នាទេបាទទទួលបានលទ្ធផលមិនខុសគ្នាទេហើយអស់លោកលោកស្រីអាចពិនិត្យមើល attribute table បាទនេះជា attribute table សម្រាប់ symmetrical difference អស់លោកលោកស្រីអាចពិនិត្យមើលឈ្មោះវានៅទីនេះយើងឃើញថាយើងទទួលបាន2ជួរនេះបាទបើធៀបជាមួយនឹង attribute table របស់difference បាទ difference យើងឃើញថានេះមានតែ7ទេបាទពី1ដល់7ចំណាយជាមួយនេះមានរហូតដល់ទៅ9បាទយើងទទួលបាន2បន្ថែមអា2នេះសួរថាហេតុអ្វីបានយើងទទួលបាន2នេះបាទខ្ញុំចង់បង្ហាញជូនដល់លោកលោកស្រីបន្តិចយើងអាចប្រៀបធៀបគ្នាថាតើអា2នេះជាស្អីខ្ញុំនឹងសារលបងលុបជូនបាទហើយយើងចាំមើលតើតើវាបាត់អីប្រសិនបើខ្ញុំ edit ទៅនេះហើយខ្ញុំ select លើវានេះខ្ញុំឃើញថានេះអាពណ៌ក្រហមនេះគឺជាអ្វីដែលមាននៅជួរលេខ9នេះអានេះគឺជាអ្វីដែលមាននៅលើជួរលេខ8ប្រសិនបើខ្ញុំលុបវាចោលអរលោកលោកស្រីនឹងឃើញថាបាត់ហើយបាទអានេះប៉ានេះបាទជាអ្វីដែលខុសគ្នារវាងអា2នេះ difference ហើយនឹង symmetrical difference គឺអ្វីដែលមានសល់នៅលើនេះបាទដែលតាមពិតទៅអានេះគឺគ្រាន់តែជាបញ្ហាបណ្ដាលមកពីទិន្នន័យទេប្រសិនបើទិន្នន័យរបស់យើងអត់មានបញ្ហាយើងទទួលបានលទ្ធផលបាទដូចតែគ្នាទេបាទដូចតែគ្នាទេខ្ញុំមិន save វាទេបាទរក្សាទុកខ្ញុំនឹងបង្ហាញជូនអស់លោកលោកស្រីអំពីភាពខុសគ្នារវាងអា2នេះបាទរវាង difference និង symmetrical difference ដោយអនុវត្តម្ដងទៀតយើងធ្វើលំហាត់ម្ដងទៀតហើយខ្ញុំបិទអា2នេះចោលហើយខ្ញុំបើក layer នេះមកវិញបាទអានេះមកវិញបងប្អូនមកថាខ្ញុំរំកិលអារង្វង់មូលនេះឲ្យចេញមកនៅខាងក្រៅនេះហើយខ្ញុំធ្វើ symmetrical difference ម្ដងទៀតអស់លោកលោកស្រីនឹងឃើញពីភាពខុសគ្នាបាទឥឡូវខ្ញុំកែទិន្នន័យនេះខ្ញុំកែទិន្នន័យនេះខ្ញុំ select ទិន្នន័យទាំងពីរនេះបាទទៅចេញលើ layer សិនបាទហើយខ្ញុំរំកិលវាដោយប្រើ move ខ្ញុំរំកិលវាដាក់មកឥឡូវយើងដាក់ថាត្រង់នេះចុះត្រង់នេះបើធៀបជាមួយនឹង province វានៅកើងខ្លះនៅក្រៅខ្លះបាទហួយហើយអានសិលិចវិញចោលឥឡូវយើងអាចសាកល្បងធ្វើ metrical difference ម្ដងទៀតហើយចាំមើលតើយើងទទួលបានលទ្ធផលដូចនឹង difference ពីមុនទេបាទយើងចាប់ផ្ដើមខ្ញុំធ្វើ difference មុនបាទ difference ហើយយើង difference province ជាមួយនឹង layer បាទជាលទ្ធផលអស់លោកស្រីបានរបៀបនេះបាទបានរបៀបនេះណាឥឡូវយើងមើល symmetrical difference វិញបាទបើចំពោះ symmetrical difference ចាំមើលថាតើយើងនឹងឃើញវាការខុសផ្លៃគ្នាយ៉ាងម៉េចបាទយើងធ្វើ province ជាមួយនឹង layer បាទ province ជាមួយនឹង layer វាហៅ run បាទជាលទ្ធផលរបស់លោកលោកស្រីទទួលបានបែបនេះ
បាទនេះជា symmetrical difference ថ្មីប្រសិនបើខ្ញុំបិទអ្វីៗទាំងអស់អស់លោកស្រីនឹងឃើញពីភាពខុសគ្នារវាង difference ហើយនឹង symmetrical difference symmetrical difference យើងឃើញថាអ្វីដែលជាន់គ្នាត្រូវបានដកចេញហើយអ្វីដែលនៅសល់ត្រូវបានដែលមិនត្រួតស៊ីគ្នាត្រូវបានរក្សាទុកបាទអញ្ចឹងបើយើងប្រៀបធៀបជាមួយនឹង difference ដែលនៅខាងលើនេះខ្ញុំលើកនៅខាងក្រោមមកនេះ difference យើងលើកវាដាក់មកលើបន្តិចហើយយើងឃើញថាវាខុសគ្នាពី difference ដោយហេតុថាយើងមានផ្នែកនេះមកបន្ថែមបាទអញ្ចឹងនេះគឺ symmetrical difference ហើយនេះគឺ difference បាទអញ្ចឹងភាពខុសគ្នាគឺច្បាស់លាស់ប្រសិនបើទិន្នន័យរបស់យើងវានៅក្នុងស្ថានភាពបែបនេះប្រសិនបើទិន្នន័យរបស់យើងស្ថិតនៅក្នុងស្ថានភាពផ្សេងស្ថិតនៅក្នុងស្ថានភាពដូចដែលខ្ញុំបានបាទយើងបិទអានេះសិនទៅខ្ញុំមិនបាច់ save ទេដើម្បីឲ្យទិន្នន័យវាត្រឡប់មកដើមវិញប្រសិនបើទិន្នន័យរបស់យើងរបៀបនេះវានៅជាន់គ្នាទាំងដុលអញ្ចេះអលលោកស្រីនឹងមិនឃើញភាពខុសគ្នាទេរវាង difference និង symmetrical difference ប្រសិនបើទិន្នន័យរបស់យើងហាត់មកខាងនេះមិនជាន់គ្នាទាំងស្រុងអស់លោកលោកស្រីនឹងឃើញថា symmetrical difference គឺបែបនេះបាទអូខេចឹងខ្ញុំគិតថាច្បាស់លាស់គ្រប់គ្រាន់ហើយយើងអាចធ្វើឧទាហរណ៍បន្ថែមទៀតបាទឧទាហរណ៍បន្ថែមទៀតនេះគឺយើងសាកល្បងធ្វើintersection បាទ intersection ចូលលោកស្រីចុចលើ intersection ហើយជ្រើសរើសដដែលមកជ្រើសរើសយកprovince និង layer បាទចំណែកអសល់ពីនេះមិនខ្វល់ទៀតទេហើយ run បាទពេលនោះលោកស្រីនឹងបាន intersection នេះបាទខ្ញុំចង់ប្រៀបធៀបអានេះជាមួយនឹង clip ដើម្បីបង្ហាញជូនលោកស្រីពីភាពខុសគ្នារវាងអាពីនេះបើយើងក៏លេខមើលមួយផ្លែតយើងឃើញថាវាហាក់ដូចជាមានអីខុសគ្នាទេយើងទទួលបានប្រព័ន្ធនេះដូចគ្នាប៉ុន្តែប្រសិនបើយើងសង្កេតមើលឲ្យមែនតើយើងឃើញថា intersection បានបំបែកពហុកោណទាំងអស់នេះទៅតាមព្រំប្រទល់របស់ layer បាទតាមព្រំប្រទល់របស់ layer នេះបំបែកតាមនេះបាទអញ្ចឹងប្រសិនបើប្រៀបធៀបជាមួយនឹង clip បាទអត់មានអ្វីថ្មីត្រូវបានបំបែកចេញទេប៉ុន្តែនៅ intersection វិញអស់លោកលោកស្រីបានបំបែកយើងឃើញហើយបែកចេញពូកោនទាំងអស់នេះបាទកាត់ចេញបាទនេះហើយភាពខុសគ្នារវាង intersection ហើយនឹង clip បាទអញ្ចឹងសូមកុំច្រឡំថាទោះបីមួយផ្លែតមើលទៅឃើញប្រហែលគ្នាប៉ុន្តែលទ្ធផលជាក់ស្ដែងគឺខុសគ្នាបាទហើយខ្ញុំសង្ឃឹមថាมันមានការយល់ច្រឡំគ្នាទេយើងធ្វើលំហាត់អនុវត្តមួយទៀតជាចុងក្រោយមិនមែនចុងក្រោយទេបាទជិតចុងក្រោយហើយតែយើងសាកធ្វើ union បាទនៅពេលដែលលោកស្រីចុចលើ union នេះយើងនឹងទទួលបានប្រអប់បាទផ្ទាំងដូចតែរាល់ដងអញ្ចឹងហើយយើងជ្រើសរើសទិន្នន័យរបស់យើង layers របស់យើងដើម្បីយកមកប្រើប្រាស់សម្រាប់ធ្វើ union នេះបាទយើង union ប្រើទិន្នន័យទាំងពីរដដែលមកដូចហើយ run in background បាទលោកស្រីនឹងទទួលបានលទ្ធផលបែបនេះបាទយើងនឹងទទួលបានលទ្ធផលបែបនេះយើងឃើញថា
ពហុកោណរបស់យើងបាទខ្ញុំលើកនេះឡើងទៅលើខ្ញុំឃើញថាពហុកោណរបស់យើងត្រូវបានបំបែកជាច្រើនផ្នែកបាទយើងមាននេះមួយបាទយើងឃើញអានេះកាលពីមុននៅខេត្តតែមួយទេឥឡូវត្រូវបានពុះជ្រៀកតាមព្រំដែនរបស់ layers បាទរបស់ទិន្នន័យឈ្មោះ layer ហើយអានេះក៏អញ្ចឹងដែរយើងឃើញហើយវាពុះជ្រៀកតាមនេះបាទអញ្ចឹងយើងបានទិន្នន័យច្រើនបាទយើងបានទិន្នន័យច្រើនយើងបានមិនមែនទិន្នន័យច្រើនបាទយើងបានពហុកោណច្រើនបាទក្រោយពេលធ្វើ union ចំណែកឯ attribute table របស់វាវិញក៏មានការផ្លាស់ប្ដូរដែរបាទលោកលោកស្រីឃើញថាយើងមានជួរនីលនីលនេះច្រើនណាស់អានេះគឺពហុកោណថ្មីដែលត្រូវបានបំបែកចេញហ្នឹងបាទពហុកោណបំបែកចេញនេះយើងអត់មានឈ្មោះឲ្យដាក់ឲ្យវាទេអញ្ចឹងវានីលនីលនីលបាទអរលោកលោកស្រីអាចកែប្រែអានេះបានបាទកែប្រែ edit វាបានបាទអញ្ចឹងយើងឃើញហើយថា geo processing ឧបករណ៍ធ្វើ geo processing ឬក៏ processing tools ជួយយើងធ្វើការងារបានច្រើនបាទយើងចង់វិភាគទិន្នន័យមួយចំនួនគឺយើងអាចប្រើប្រាស់វាបានច្រើន processing geo processing tool ដែលសំខាន់ជាងគេតាបាទតាមដែលការយល់ឃើញរបស់ខ្ញុំគឺ buffer បាទ buffer នៅក្នុងនេះយើងអត់មានឃើញ buffer នៅក្នុងចូល processing tools នេះទេយើងឃើញតែនេះបាទ variable distance buffer តាមពិតវា buffer ដូចគ្នាគ្រាន់ថាប្រវែងសម្រាប់ធ្វើ buffer ឬក៏ទ្រនាប់នេះវាប្រែប្រួលអានេះប្រសិនបើយើងមានទិន្នន័យអំពីប្រវែង buffer ដាក់នៅក្នុង attribute table យើងអាចប្រើវាបានប្រសិនបើយើងចង់បានប្រវែង buffer ថេយើងប្រើ tool ឈ្មោះ buffer បាទអរលោកលោកស្រីអញ្ជើញទៅកាន់ចូលទៅកាន់ processing toolbox រួចហើយ search រកពាក្យ buffer បាទខ្ញុំ search មកសារហើយអញ្ចឹងវានៅសល់ក្នុងនេះយើងឃើញ bufferបាទ double click លើនេះរួចហើយជ្រើសរើស layer ដែលយើងចង់ធ្វើ buffer បាទយើងសាកខេតរបស់យើងបាទយើងសាកខេតរបស់យើងរួចហើយយើងដាក់ buffer 10 km អញ្ចឹងវា10000 ម៉ែត្របាទចំណែក segment នេះអស់លោកលោកស្រីមិនបាច់ប៉ះពាល់អីទេអា segment នេះបញ្ជាក់អំពីចំនួនអង្កត់ដែលត្រូវយកមកប្រើដើម្បីធ្វើឲ្យ segment ដើម្បីធ្វើឲ្យ buffer របស់យើងមូលពីព្រោះយើងប្រើ encape style នេះមូលបាទអរលោកលោកស្រីអាចអានការពិពណ៌នាអំពីឧបករណ៍នេះនៅខាងស្ដាំដៃនេះបាទសិនបើអរលោកលោកស្រីចេះភាសាអង់គ្លេសគឺអាចអានបានមិនពិបាកយល់ទេទៅពេលដែលយើង run វាក្រោយពេលដែលបញ្ចប់ processing នេះអរលោកលោកស្រីនឹងទទួលបាន layer ថ្មីឬក៏ទិន្នន័យថ្មីដែលបង្ហាញបាទរបៀបនេះបាទនេះមើលទៅរៀងគួរឲ្យអស់សំណើចតិចដែរយ៉ាងដូចជាមិនស្អាតទេប៉ុន្តែយើងធៀបគ្នាជាមួយនឹង layer ដើម province នេះបាទខ្ញុំលើក province ដាក់មកលើទីនេះចូលមកក្រោមក៏បានដែរបាទយើងឃើញថាប្រវែងនេះប្រវែងពណ៌ខៀវនេះគឺ10 km បាទ10 km បាទ
10 គីឡូម៉ែត្រជុំវិញខេត្តរបស់យើងចំណែកអាខាងក្នុងនេះវាមើលទៅអាក្រក់មើលមិនដូចមុននេះដោយសារពហុកោណនេះបានរំលាយតែបាទវាត្រូវបានរំលាយបញ្ចូលគ្នាវាកោងគ្នាពីពហុកោណរបស់យើងមានព្រំដែនជាប់គ្នាអញ្ចឹងបើកាលណាយើងទាញ10គីឡូម៉ែត្រសងខាងអានេះវាចូលមកក្នុងទឹកដីមួយនេះហើយ10គីឡូម៉ែត្របងនេះវាចូលមកក្នុងទឹកដីនេះបាទអញ្ចឹងជាទូទៅ buffer នេះយើងប្រើពហុកោណច្រើននៅជាប់គ្នាអញ្ចឹងលទ្ធផលនេះគឺខាងក្រៅនេះដែលចាំបាច់បាទខាងក្រៅនេះប្រវែងនេះ10គីឡូម៉ែត្របើលោកស្រីឃើញថាស្រួចនេះវាចូលក្នុងហើយប្រវែងនេះហាក់ដូចជាវែងជាង10គីឡូម៉ែត្របើតាមពិតវាវែងជាង10គីឡូម៉ែត្រមែនប៉ុន្តែយើងអត់អាចឲ្យនេះរួមចូលស្រួចដូចអានេះបានទេពីព្រោះបើមិនអញ្ចឹងវាគៀកនឹងអាផ្ទៃនៅសងខាងនេះវាអត់គ្រប់10គីឡូម៉ែត្រទេបាទអញ្ចឹង buffer គឺផលិតបានប៉ុណ្ណឹង buffer នេះបើសិនជាប្រើជាមួយនឹង line បាទឬក៏បន្ទាត់គឺមានសារៈប្រយោជន៍មែនទែនឧទាហរណ៍លោកស្រីចង់ស្វែងរកដីធ្លីដែលនៅសងខាងផ្លូវឧទាហរណ៍30ម៉ែត្រសងខាងផ្លូវគឺយើងអាចប្រើ buffer នេះដើម្បីកំណត់បានងាយស្រួលបាទអញ្ចឹងខ្ញុំសង្ឃឹមថាអស់លោកស្រីអាចយកចូល processing tools ទាំងប៉ុន្មាននេះយកទៅប្រើប្រាស់អស់លោកស្រីបញ្ចូលគ្នាយើងប្រើ buffer ផងប្រើ difference ឬក៏ clip ឬក៏ union ដូចហើយបញ្ចូលគ្នាទៅអាចដោះស្រាយបញ្ហាបានច្រើនយ៉ាងបាទអញ្ចឹងអាស្រ័យលើសមត្ថភាពច្នៃប្រឌិតរបស់អស់លោកស្រីឧបករណ៍ទាំងនេះមានសារៈប្រយោជន៍ដែលអាចឲ្យយើងយកទៅប្រើប្រាស់សម្រាប់ការងារអាជីពឬក៏ដោះស្រាយបញ្ហាប្រចាំថ្ងៃបានបាទអញ្ចឹងខ្ញុំគិតថាយើងជួបគ្នានេះវាច្រើនណាស់មកហើយយើងបានធ្វើការងាររួមគ្នាវាច្រើនណាស់មកហើយដែរប៉ុន្តែយើងនៅមិនទាន់បានផលិតអ្វីជាដុំកំភួនបាទនៅឡើយទេអញ្ចឹងនៅវីដេអូវគ្គក្រោយនេះដែលជាវីដេអូវគ្គបញ្ចប់សម្រាប់វគ្គបណ្ដុះបណ្ដាលនេះខ្ញុំនឹងបង្ហាញជូនដល់លោកលោកស្រីអំពីរបៀបផលិតផែនទីបាទរបៀបផលិតផែនទីដោយប្រើប្រាស់អ្វីដែលយើងបានរៀនកន្លងមកយើងផលិតផែនទីមួយដែលមានលក្ខណៈសមរម្យអាចយកទៅប្រើប្រាស់បាទសម្រាប់ការងារប្រចាំថ្ងៃរបស់លោកលោកស្រីបានយើងនឹងជួបគ្នានៅវីដេអូវគ្គក្រោយដែលជាវគ្គបញ្ចប់នៃវគ្គសិក្សានេះបាទសូមអរគុណ